ប្រិមិត្តជាទីមេត្រី ដែលបានបញ្ជាអំពីការបែកបាក់ស្នេហារបស់ខ្លួនជាមួយនឹងកញ្ញាស៊ូជីងកាលពីពេលថ្មីៗនេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយឡែកប្រូខេអេងក៏បានបញ្ជាក់ថាអតីតរបស់ខ្លួនមានអ្នកថ្មីផងដែរប៉ុន្តែមិនបានបញ្ចេញអត្តសញ្ញាណនោះទេស្រាប់តែនៅថ្ងៃទី 25 ខែឧសភា ឆ្នាំ 2021 ម្សិលមិញនេះ គណនី Facebook របស់កញ្ញាស៊ូជីង បានដាក់ relationship ជាមួយនឹងប៉ៅផ្លយរៀល និងមិនបញ្ចេញនៅរូប sweet time ទៀតផង ពិតជាធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលខ្លាំងមែនទែន ដែលអ្នកថ្មីរបស់ស៊ូជីង គឺលោកប៉ៅផ្លយ ដែលជាតារាចម្រៀងដ៏ល្បីមួយរូបផងដែរ ចាពិតជាលឿនខ្លាំងមែនទែន បន្ទាប់ពី3 ចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា